នៅលើផែនដីយើងនេះមានប្រទេសជិត200ដែលមានសណ្ឋានដីខុសៗគ្នាដោយខ្លះជាដែនគោកគ្មានសមុទ្រឬទន្លេហើយខ្លះទៀតជាដែនកោះសុទ្ធសាធនៅក្នុងចំណោមរដ្ឋដែនកោះទាំងអស់នោះមានប្រទេសមួយដែលភាគច្រើនមិនសូវមានអ្នកស្គាល់នោះទេក៏ប៉ុន្តែមានចំណុចពិសេសជាច្រើនដែលស្ទើរតែគ្មានប្រទេសណាដូចប្រទេសនោះគឺប្រទេសប៉ាឡាវនៅថ្ងៃនេះផងដែរខ្ញុំបាទនឹងលើកឡើងអំពីចំណុចប្លែកៗចំនួន10យ៉ាងរបស់ប្រទេសប៉ាឡាវដើម្បីមកចែកជូនបងប្អូនអ្នកទស្សនាឲ្យបានយល់ដឹងទាំងអស់គ្នាចង់ដឹងថាតើចំណុចប្លែកៗទាំងអស់នោះមានអ្វីខ្លះសូមអញ្ជើញបងប្អូនតាមដានទស្សនាជាបន្តដូចតទៅទី1ស្ត្រីគឺជាអ្នកគ្រប់គ្រងសង្គមប៉ាឡាវផ្អែកទៅលើប្រព័ន្ធខ្សែស្រឡាយខាងម្ដាយដ៏តឹងរ៉ឹងដោយស្ត្រីជាអ្នកធ្វើការសម្រេចចិត្តនៅក្នុងសង្គមដូចជាការផ្ទេរមរតកការរៀបការពិធីបុណ្យសពនិងរាល់ទិដ្ឋភាពផ្សេងៗនៅក្នុងជីវិតទី2ស៊ុបប្រជាស៊ីផ្លែឈើជាអាហារដ៏ប្រណិតរបស់ប្រជាជនប៉ាឡាវអ្នកស្រុកប៉ាឡាវធ្វើស៊ុបដោយផ្សំអំពីប្រជាស៊ីផ្លែឈើខ្ទិះដូងខ្ញីនិងគ្រឿងទេសមុខម្ហូបទាំងអស់នេះត្រូវបានគេចាត់ទុកថាជាអាហារដ៏ប្រណិតនៅក្នុងប្រទេសមួយនេះទី3មានបឹងមួយដែលជាសម្បុកនៃខ្ញែសមុទ្ររាប់លានក្បាលបឹងដែលនៅកៀកសមុទ្រមួយកន្លែងនេះស្ថិតនៅលើកោះអ៊ីម៉ាល់ដែលមានខ្ញែសមុទ្រធ្វើដំណើរផ្លាស់ទីកាត់បឹងទៅមករាប់លានក្បាលជារៀងរាល់ថ្ងៃតាមពិតទៅបឹងនេះត្រូវបានកាត់ផ្តាច់ពីមហាសមុទ្រកាលពីអតីតកាលក៏ប៉ុន្តែវានៅភ្ជាប់គ្នាតាមរយៈក្រហែងតូចៗនិងផ្លូវរងក្នុងថ្មកំបោរបាត់បឹងខ្ញែសមុទ្រទាំងអស់នេះគ្មានជាតិពុលឡើយព្រោះថាអវត្តមាននៃសត្វដែលប្រមាញ់វាជាអាហារធ្វើឲ្យរាងកាយរបស់វាមិនចាំបាច់ផលិតជាតិពុលដើម្បីការពារខ្លួនសពថ្ងៃអ្នកទេសចរត្រូវបានអនុញ្ញាតឲ្យហែលទឹកនិងមុជទឹកក៏ប៉ុន្តែមិនឲ្យទៅជ្រៅពេកទេពីព្រោះវាមានសត្វជាតិពុលដែលផលិតអ៊ីដ្រូសែនសុលភីតនៅក្នុងកម្រិតដែលអាចបណ្ដាលឲ្យមនុស្សស្លាប់បានទី4បង្កើតតំបន់អភិរក្សត្រីឆ្លាមដំបូងគេបំផុតនៅក្នុងលោកកាលពីឆ្នាំ2009រដ្ឋសកម្មភាពនៃសាត្រីឆ្លាមនៅក្នុងបំណងផ្សព្វផ្សាយពាណិជ្ជកម្មត្រូវបានហាមឃាត់នៅក្នុងដែនទឹករបស់ប្រទេសមួយនេះសពថ្ងៃតំបន់អភិរក្សនេះការពារនៅលើផ្ទៃសរុប 600,000 គីឡូម៉ែត្រក្រឡានៅឆ្នាំ2012ក្រុមប្រឹក្សាដើម្បីអនាគតពិភពលោកបានផ្ដល់ពានរង្វាន់ផ្នែកគោលនយោបាយដើម្បីអនាគតដោយទទួលស្គាល់ថាប្រទេសមួយនេះបានខិតខំយ៉ាងខ្លាំងនៅក្នុងការការពារប្រព័ន្ធបរិស្ថានសមុទ្រទី5កូនប្រទេសមួយនេះគ្មានយោធាទេតាមរយៈកិច្ចព្រមព្រៀងនៃសមាគមសេរីសហរដ្ឋអាមេរិកបានទទួលខុសត្រូវនៅក្នុងការការពាររដ្ឋប៉ាឡាវទល់ជាមួយនឹងការឈ្លានពានរបស់បរទេសទោះបីជាយ៉ាងណាប្រទេសនេះមានអង្គភាពខ្លំមើលដែនសមុទ្រដែលមានសមាជិក30រូបដើម្បីបំពេញភារកិច្ចល្បាតឆ្នេរសមុទ្រនានារបស់ខ្លួនទី6ក្រពើសមុទ្រជារស់នៅដែលមិនខ្វល់អំពីការរកួនគេឧស្សាហ៍ឃើញក្រពើទឹកប្រៃនៅតាមព្រៃកងកាងនិងកោះដែលមានថ្មជាច្រើនអ្វីបើគេចាត់ទុកថាវាជាសត្វសាហាវក៏ប៉ុន្តែករណីមនុស្សស្លាប់ដោយសារតែសត្វនេះមានតែម្ដងគត់ហើយត្រូវបានរាយការណ៍ថាកើតឡើងតាំងពីទសវត្សរ៍ឆ្នាំ1960មកម្ល៉េះទី7បឹងមីគីវេទឹកប្រៃភក់សផ្ដល់ការស្ប៉ាបែបធម្មជាតិភក់សដែលមាននៅបាត់បឹងមីគីវេនេះបានផ្ដល់ជូននូវការស្ប៉ាបែបធម្មជាតិដល់អ្នកដែលចាប់អារម្មណ៍នៅក្នុងការប្រឡប់ប្រឡាក់ខ្លួនជាមួយនឹងភក់នេះទេសចរជាច្រើនបានមកប្រឡាក់ភក់ស្ទើរតែគ្រប់គន្លុកគន្លៀតនៅលើដងខ្លួនប្រាណដើម្បីទទួលបានប្រសិទ្ធភាពដូចជាការស្ប៉ាលើស្បែកផងដែរទី8ប្រទេសមួយនេះមានគុកតែមួយគត់ក៏ប៉ុន្តែគេប្រើវាជាគោលដៅទេសចរពន្ធនាគារកូរ៉ាជាមជ្ឈមណ្ឌលកែប្រែតែមួយគត់
អ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺវាត្រូវបានគេប្រើជាគោលដៅទេសចរដោយតន្ត្រីជាអ្នកលក់ឈើចម្លាក់ចេញជាសាច់រឿងនៅតូបលក់រាយមួយកន្លែងនៅក្នុងបរិវេណគុកតែម្ដងទី9ប្រទេសនេះមានរដ្ឋបាលច្រើនបំផុតនៅក្នុងលោកអ្វីបើប្រទេសនេះជាកម្រងកោះដ៏តូចមួយក្តីក៏តំបន់ត្រួតត្រាទាំងមូលដែលមានប្រជាជនត្រឹមតែ 20,000 នាក់ក៏ប៉ុន្តែត្រូវបែងចែកជារដ្ឋចំនួន16ស្ថិតនៅក្រោមការគ្រប់គ្រងរដ្ឋបាលខុសៗគ្នាសាលាក្រុងនីមួយៗមាននីតិកាលតាមរយៈការបោះឆ្នោតនៅមេកន្ទ្រីងវិរុទ្ធទី10ប្រទេសមួយនេះជាគោលដៅទេសចរដ៏អស្ចារ្យទេសចរដែលបានមកលេងប្រទេសមួយនេះហើយតែងតែត្រឡប់ទៅវិញជាមួយនឹងអនុស្សាវរីយ៍ជាទីកប់ចិត្តពីព្រោះប្រទេសមួយនេះពោរពេញទៅដោយតំបន់ភូមិសាស្ត្រដ៏គួរឲ្យចាប់អារម្មណ៍ដែលគេអាចកំសាន្តផ្សងព្រេងនៅក្នុងកម្រិតដ៏អស្ចារ្យបំផុតក្នុងមួយឆាកជីវិតរបស់គេ។